ឧបលើ iPhone មានបញ្ហាពុកម៉ែបងសម្រាប់ឧបលើ iPhone នេះពេលដែលវាមានបញ្ហាគឺយើងអាចជួសជុលបានពេលដែលយើងជួសជុលហើយយើងនៅប្រើប្រាស់ឧបលើផ្សេងដូចដើមពុកម៉ែបងហ្នឹងហើយពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានឧបលើ iPhone ឬក៏យើងហៅថាកណ្ដឹងលើហ្នឹងពុកម៉ែបងវាមានបញ្ហាដាច់វាអត់លឺហើយសម្រាប់ឧបលើ iPhone នេះគឺយើងជួសជុលបានពុកម៉ែបងហើយការជួសជុលវាហ្នឹងងាយទេនេះឥឡូវពុកម៉ែបងមើលរបស់វាណាមើលវាចរន្តវានេះយើងវាស់មើលនេះ OL ឥឡូវវាដាច់ហើយពេលដែលវាដាច់អញ្ចឹងវាអាចនឹងមានបញ្ហាដាច់ខ្សែខាងក្នុងហ្នឹងហើយសម្រាប់ខ្សែខាងក្នុងរបស់ឧបលើវាងាយស្រួលក្នុងការធ្វើឯងពុកម៉ែបងគឺវាមានតែ2សរសៃឯណាហើយ2សរសៃហ្នឹងគឺយើងជួសជុលបានងាយណាឥឡូវយើងទៅមើលទាំងអស់គ្នាយើងផ្សាយកធ្វើតែកណ្ដឹងហ្នឹងទេអាខ្សែនេះវាអត់មានបញ្ហាទេតែបើសិនជាយើងវាស់ទៅឧបលើរបស់យើងនៅដំណើរការពុកម៉ែបងគឺយើងធ្វើទៅលើខ្សែវិញដល់ពេលឥឡូវយើងវាស់ទៅឃើញថាឧបលើយើងដាច់ហើយដល់ពេលឧបលើយើងដាច់អញ្ចឹងយើងទៅធ្វើលើឧបលើហ្នឹងគឺយើងធ្វើបានច្រើនហើយពេលដែលយើងជួសជុលបានពុកម៉ែបងតម្លៃរបស់វាក៏សមរម្យវាអស់តិចជាងដោណាពុកម៉ែបងពេលដែលយើងធ្វើទៅវាការប្រើប្រាស់របស់យើងក៏បានយូរអង្វែងដូចតែមុនអញ្ចឹងយើងកុំឲ្យតែធ្លាក់កុំឲ្យតែតង្កិចទៅបានណាហើយសម្រាប់ការពុះការបំបែកឧបលើហ្នឹងក៏មួយដែរពុកម៉ែបងខ្ញុំធ្លាប់ធ្វើជាច្រើនដែរខ្ញុំធ្វើទៅវាដូចថាបំបែកទៅវាខុសដល់ពេលបំបែកទៅខុសវាជើងពិបាកបំបែកម្ដងទៀតវាខាតពេលវេលាហើយសម្រាប់យើងមើលទៅពុកម៉ែបងសម្រាប់ឧបលើ iPhone អាខាងនេះខាងមេដៃឆោវាបើសិនជាយើងបំបែកខាងហ្នឹងត្រូវពុកម៉ែបងបំបែកខាងហ្នឹងត្រូវជាងក៏ប៉ុន្តែបើសិនជាយើងបំបែកខាងនេះខាងនេះខាងនេះប្រហែលជាខាងកឡោតវាចាំគប់យើងឲ្យស្អាតហើយយើងផ្លុំកម្ដៅតិចយើងផ្លុំកម្ដៅតិចហើយយើងធ្វើការបោកអាសរទេសដៃហ្នឹងចេញហើយកម្ដៅពុកម៉ែផ្លុំតិចបានហើយព្រោះអាហ្នឹងយើងអត់ត្រូវការផ្លុំខ្លាំងដូចសណោអីញ៉ៃទេគឺយើងផ្លុំដូចពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺយើងផ្លុំសម្អាតកាវមកយើងផ្លុំសម្អាតកាវហើយបន្តិចពុកម៉ែកម្ដៅណាយើងអត់ត្រូវការប្រើខ្លាំងទេពេលដែលយើងសម្អាតកាយហើយយើងជាបានមកអញ្ចឹងយើងជាបានមកដូចពុកម៉ែបងបានឃើញអញ្ចឹងយើងជាយកអាហ្នឹងគ្រាន់តែហើបទៅក៏បានយើងមិនបាច់ដកចាញ់ហើយអញ្ចឹងយើងនេះឃើញពុកម៉ែបងអញ្ចឹងបើសិនពុកម៉ែបងគោះទៅអាម្ខាងទៀតពុកម៉ែបងនឹងមិនឃើញទេនឹងមិនឃើញលុះហ្នឹងទេវាកោះប៉ះខាងនោះក៏ប៉ុន្តែបើសិនតែយើងកោះអាខាងនេះអាហ្នឹងឆក់ខ្លាំងបើខ្ញុំវិញសម្គាល់រឿងឆក់ខ្លាំងឬមិនឆក់អីពុកម៉ែបងគឺយើងកោះមកគឺយើងបានដល់លុះវាអញ្ចឹងហើយកន្លែងដែលយើងត្រូវធ្វើពុកម៉ែបងគឺខ្ញុំមើលឃើញហើយកន្លែងដែលយើងត្រូវធ្វើគឺវាមានអាតសៃលុះហ្នឹងដាច់ពុកម៉ែបងណាក៏ប៉ុន្តែប្រហែលជាពុកម៉ែបងមើលឃើញព្រោះវាទូចពេកតោះតែយើងមើលក្នុង microscope បានឃើញនេះពុកម៉ែបងនេះនៅកន្លែងចុងដៃខ្ញុំណាកន្លែងដែលវាដាច់នេះកន្លែងនេះណាខ្ញុំពិនិត្យមើលក្នុង microscope ឃើញមិញវាឃើញដាច់វាដាច់ត្រង់ចំណុចហ្នឹងឥឡូវយើងហើយរបៀបដាច់ហ្នឹងស្រួលពុកម៉ែបងយើងអត់អីពិបាកអីធ្វើច្រើនទេឥឡូវយើងទៅធ្វើទាំងអស់គ្នានេះកន្លែងដាច់វាគឺនេះពុកម៉ែចាំមើលគ្រាន់តែខ្ញុំយករបៀបនេះឃើញពុកម៉ែបងនេះឃើញលុះមកសរសៃនេះលុះមកសរសៃនេះវាមកនេះពុកម៉ែបងវាដាច់ហ្នឹងវាដាច់លុះមកសរសៃហ្នឹងពុកម៉ែបងប្អូនឥឡូវយើងមកតេស្តទាំងអស់គ្នាឧបលោមកយើងរៀបហើយណាឥឡូវយើងមកតេស្តទាំងអស់គ្នាលេខដែលអ្នកកំពុងហៅមិនមានក្នុងប្រព័ន្ធយើងខ្ញុំទេហាក់លើកលេខហើយព្យាយាមម្ដងទៀតសូមអរគុណចំពោះការប្រើប្រាស់សេវាកម្មស្មាត